បាទចិត្តណាណាបានកូនចៅធ្វើបុណ្យកុសលជូនដល់ណាអានឹងទៅឈ្មោះថាមានកូនពិតប្រាកដណាកុំឲ្យមានឈ្មោះថាមានកូនដោយអត់កូនដែរតែមានកូនដោយអត់កូនអានឹងមានកូន10ប៉ុន្តែមិនស្មើនឹងឈើច្រត់មួយណោះចាស់ចាស់និយាយណាណាព្រាម្នាក់នឹងគាត់ពីមុនមកគាត់អ្នកមានទ្រព្យសម្បត្តិច្រើនណាស់800,000កហបណៈហើយលុយកហបណៈនឹងថ្លៃជាងលុយដុល្លារយើងទៅទៀតបើយើងគិតជាតម្លៃណាគាត់មានកូនប្រុស4នាក់ញាតិញោមធ្លាប់ឮហើយរឿងហ្នឹងវាស្ដាប់តាមប៉ុបអង្គតែធ្លាប់បានឮតែថ្ងៃក្រោយការឲ្យកូនអស់ទៅចែកម្នាក់មួយសែនម្នាក់មួយសែនវាសល់400,000គាត់ត្រៀមសម្រាប់ខ្លួនគាត់ចាស់ទៅនោះណាហើយកូនកូននេះនោះគេនាំគ្នាគិតគ្នាថាឪពុកយើងនៅលុយច្រើនណាស់នៅសល់ទៅ400,000នេះនោះខ្លាចតែគាត់យកប្រពន្ធចង់ឯណាទៀតទៅយើងលែងបានហើយទ្រពនឹងបានទៅប្រពន្ធចង់ណាអញ្ចឹងទៅក៏គេគិតរបិចធ្វើយ៉ាងម៉េចឲ្យលោកឪពុកនឹងប្រពន្ធលុយនឹងឲ្យអស់មកណាបានគេមកយកចិត្តយកថ្លើមកច្បាច់គក់ច្បាច់គក់ច្បាច់ធ្វើយ៉ាងម៉េចឲ្យលោកឪពុកនឹងស្រឡាញ់ណាកូនចៅខ្លះនឹងអញ្ចឹងម៉ែឪមិនតាន់អស់ទ្រពនឹងអើតលើមអើតលើមនៅតែឪម៉ែអស់ទ្រព្យឆ្ងាយតែអញ្ចឹងមែនទេហ្នឹងណាម៉ែឪនៅមានលុយនៅកើតឡើងអត់ឡើងអានេះកូនខ្លាំងទេណាមិនកូនរបស់សិកាណៃអូយនោះទេណាណាបើឥឡូវនេះបានធ្វើបុណ្យកុសលយ៉ាងនេះគឺថាមិនចាក់ចូលក្នុងកូនអញ្ចឹងទេណាកូនរបស់ព្រាមនោះអញ្ចឹងឯងមកគក់ច្បាច់គក់ច្បាច់ជូនលោកឪពុកនឹងថ្ងៃខ្លះឪពុកថាំងបានឲ្យកូនអើយទៅកេងទៅអីទៅដេកទៅពួនចាស់អត់ទៅរហូតដល់កាត់ដេកលក់ភញាក់មកសបកមកវិញមកនៅតែគក់ច្បាច់ទៀតនឹងណាយកចិត្តនឹងមែនទេនឹងណាបើយូរយូរទៅឪពុកនឹងកាន់តែຕົកចិត្តកាន់តែស្រឡាញ់កូននឹងណាបានមើលតំណើតំណងឪពុកនឹងចូលចិត្តហើយសួរលោកឪពុកពុកអើយអើពុកគិតថាចង់យកប្រពន្ធមួយទៀតដែរណាសួរអញ្ចឹងណារួចពុកចាស់ហើយពុកទៅយកធ្វើអីណាលោកឪពុកនឹងថាអញ្ចឹងណាពុកចាស់ហើយពុកទៅយកធ្វើអីណាដល់អញ្ចឹងទៅចុះបើពុកអត់យកប្រពន្ធទៀតដែរទុកលុយនឹងធ្វើអីលុយនឹងទុកធ្វើអីទុកទៅចាស់ទៅហ្នឹងណាចាស់ទៅក្រែងរកអីវាមិនបានងាប់ហើយពុកតាមួយហើយស្មានតែកូននឹងចាំកើតគណៈចែកឲ្យកូនធ្វើដើមរស់ស៊ីយើងមិនបានណាដល់តែនិយាយចាំទៅពុកនឹងក៏ຕົកចិត្តចុះកូនកំពុងតែខ្នះខ្នាយមកបំរើអញ្ចឹងអើអញ្ចឹងមែនវិញអញ្ចឹងមកពុកចែកឲ្យបណ្ដោយទៅម្នាក់មួយសែនម្នាក់សែនទៀតអស់បណ្ដោយព្រោះកូនគេថាឲ្យចាំទៅនៅជាមួយកូនណាដល់តែចែកឲ្យបាត់អស់លីលែងមកគក់ច្បាច់អីទៀតទៅណែបានដឹកឃើញថាពួកកូនវាបានប្រាប់ដែរថាមិនមកខ្វះខាតអីឲ្យទៅនៅគេទៅចុះទៅនៅជាមួយកូនច្បងទៅនៅជាមួយកូនច្បងអឺប្តីប្រពន្ធគេគឺពិភាក្សាគ្នាឲ្យពុកវាឯងគិតមិនយកតានឹងមិននៅហ្នឹងណាទេ
បងមានថាអញ្ចឹងឯណាថាកណ្ដុកខាកុហកហ្នឹងហ្នឹងហើយឥឡូវមិនបើគាត់មកនៅហ្នឹងឯអូនឯងធ្វើមិនធ្វើគាត់ចេញទៅហ្នឹងស្រីអូនឯងទៅគេមិនធ្វើខ្លួនគេគេឲ្យប្រពន្ធធ្វើហ្នឹងណាអញ្ចឹងឯងបានកូនខ្លះម៉ែខ្លះច្រឡំជើងកាលនៅកំពង់ធំហ្នឹងខ្មែរមានធ្លាប់មានរឿងទៀតប្រពន្ធនឹងកូនប្រសានឹងធ្លាប់យកស្អីស្អីរបស់ម្ដាយហើយម្ដាយនៅសរសើរកូនគាត់ចឹងថាកូនប្រុសខ្ញុំអត់អីណាស់តែប្រពន្ធវាហ្នឹងមកណាណាវាយកផ្ទះយកសបែងខ្ញុំណាតាមពិតហ្នឹងពាក្យចាស់លោកពលថាម៉េចឆ្នាំងណាហេឆ្នាំងណាម៉េចហ្នឹងហើយឆ្នាំងណាគ្រប់នឹងនឹងជាគេមិនធ្វើដោយខ្លួនគេទេគេបួយម៉ត់បត់អីនឹងបត់ដុំដៃណាណាគេអត់ធ្វើខ្លួនគេទេណាអញ្ចឹងគេប្រាប់ប្រពន្ធគេអូនឯងធ្វើមិនធ្វើទៅណាបងមិនប្រកាន់អីទេបានព្រឹកហ្នឹងលោកពុកគាត់ចុះដីរៀបទាំងឡើងលើផ្ទះវិញហ្នឹងគាត់ថាហេពុកឯគិតមកនៅស៊ីដេកនឹងរហូតទៅអត់ទៅណេទៅណាទេហើយស្មានតលុយនឹងចែកឲ្យខ្ញុំតែម្នាក់តែចែកទាំងអស់គ្នាមិនក៏នៅទៅផ្ទះខ្ញុំហើយគាត់ខឹងហ្មងវាតំបល់យកវាទឹងមកនិយាយសន្យាឯងថ្ងៃមុនឥឡូវវាអត់ឲ្យអីឡើងផ្ទះវាណាហាអត់ពីនាងឯងមួយក៏អញខ្វះកូនណាឯងនៅកូន3ទៀតទៅកូនទី2តែកូនទី2ដូចតែគ្នាទៅគេត្រូវគ្នាហើយនោះបានតែ2 3ថ្ងៃគេថាទីនេះឪបែបមកនៅងប់ហ្នឹងហ៎មិនណាណាអត់ស្គាល់ផ្ទះទៅកូនតន្ត្រីទៀតទេហើយចែកលុយឲ្យតែខ្ញុំទេអត់មានអាចចែកឲ្យនរណាគេទេគាត់ខឹងទៀតទៅកូនទី3កូនទី3របៀបគ្នាអញ្ចឹងទៀតកូនទី4អញ្ចឹងទៀតអស់ផ្លូវបណ្ដើរអញ្ចឹងលោកសិទ្ធិអាព្រះមហាសាលខ្លាយទៅជាអ្នកសំទានណាទៀតហើយគាត់ចាស់ហើយគាត់មានទៅរលុយកាក់ឯណាបានទៀតចប់ពីផ្ទះគេទៅដើរត្រុកត្រុកសំទានទៅសពុតនោះក៏លហេតលហេតសំក៏មិនសូវបានអីនោះវាចាស់ញញញោទៅឬថាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់តែអនុគ្រោះជួយសត្វលោកជួយណាសត្វលោកដែលមានទុក្ខនឹងដោះស្រាយចឹងទៅក៏នឹកឃើញទៅជួបព្រះអង្គដល់ទៅជួបព្រះអង្គទៅព្រះអង្គរាក់ទាក់មិនទៅព្រាមមិនបានជាខោអាវរបស់អ្នកនឹងមិនល្អអន្ត្រីមិនស្រស់បោះណាដូចជាមានទុក្ខក្រៀមក្រំរឿងអីហើយហើយបានព្រាមនឹងបបពិតព្រះអង្គហើយឲ្យទូបង្គំខ្ញុំព្រះអង្គនេះស្រស់បោះដោយម្ដេចទៅបើកូនវាធ្វើបាបដល់ម្លោះទៅហើយណារៃរ៉ាប្រាប់ព្រះអង្គទៅលើខ្ញុំព្រះអង្គនឹងមិនមាននរណាជាទីពឹងទេមានតែព្រះអង្គហើយសូមព្រះអង្គជាទីពឹងរបស់ខ្ញុំព្រះអង្គផងបានព្រះរាមាភិព្រះអង្គទ្រង់ត្រាស់សម្ដែងថាមដាលព្រាមត្រូវហើយអ្នកមរតថាគតនឹងតាមពេញជាត្រូវហើយមិនអីទេតថាគតនឹងជួយអ្នកអ្នកនឹងបានប្រសើរឡើងអ្នករៀនគាថាតថាគតឲ្យចាំទៅណាព្រោះនៅសម័យនោះព្រាមនឹងគេប្រកាន់ណាស់ចំពោះកូនចៅណាដែលបរិភោគប្រើប្រាស់សម្បត្តិរបស់មេដាបេដាហើយមិនចិញ្ចឹមមេដាបេដាគេដាក់ទោសសង្គមព្រាមកាលនោះហ្នឹងអញ្ចឹងទៅបានព្រះដែលមានពភព្រះអង្គពង្រៀនគាថាតែពរៀនគាថាខ្ញុំនេះមានកូនដូចជាអត់មានកូនហើយចិញ្ចឹមកូនហើយតែកូននេះជាកូនអាក្រក់ដូចជាយក្សកលាខ្លួនមកបោកខ្ញុំប្រយោជន៍អីដោយកូនមិនដឹងគុណរបៀបនេះគេប្រឡែងខ្ញុំចោលដូចជាសេះចាស់ដែលប្រើលេងកើត
ណាព្រះអង្គឲ្យទៅទិញទាថានឹងឲ្យចាំតែណាប្រយោជន៍អីដោយកូនរមិលគុណយ៉ាងនេះគេថាឈើច្រត់ប្រសើរជាងព្រោះតែឈើច្រត់អាចការពារឆ្កែកាចបានការពារគោកាចបានស្ទាបផ្លូវបានដើរក្នុងទឹកអាចស្ទាបទឹកជ្រៅទឹករាក់បានកូនមិនដឹងគុណមិនមានប្រយោជន៍ឡើយកូនទាំងអស់នេះដូចជាអារៈអារៈទឹកដែលមកកលាខ្លួនដើម្បីបោកបញ្ឆោតខ្ញុំតែប៉ុណ្ណោះព្រះអង្គបង្រៀនគាថាអញ្ចឹងអីព្រះអង្គថាគាថានឹងអ្នកចាំហើយពេលបិទព្រៀមប្រជុំគ្នាអីអ្នកទៅសុំគេសូទៅអ្នកនឹងបានប្រសើរឡើងហើយដល់ពេលពួកព្រៀមគេប្រជុំគ្នាអំពីធម៌របស់ព្រៀមហ្នឹងកូនកូនរបស់គាត់ហ្នឹងទៅប្រជុំដែរតែវាគេឡើងធ្វើជាអ្នកមានដែរហើយនោះណាហើយគាត់ដើរត្រកត្រកចូលទៅគេអត់ឲ្យចូលបានសុំគេទៅខ្ញុំមានការខ្ញុំនាំពាក្យមកមានពាក្យចង់និយាយសូត្រសូត្រមុនដែលព្រះអង្គបង្រៀនហ្នឹងគេថាដែលព្រះអង្គបង្រៀនហ្នឹងទៅគ្រាន់តែសូត្រជាប់គេស្គាល់គាត់ហ្មងទៅស្គាល់ព្រៀមចាស់ចាស់ពីមុនស្គាល់គាត់ពីមុនថាគាត់ហ្នឹងជាមនុស្សក្រណបើដឹងថាកូនគាត់ហ្នឹងជាមនុស្សរមិលគុណគេចាប់កូនគាត់ទុកទុកទុកចងមកថាកូនគាត់ហ្នឹងមនុស្សរមិលគុណចាប់ចងទៅភ្នែកសភ័យគ្រប់គ្នាហើយគេមកសួរតាព្រៀមហ្នឹងឥឡូវតាព្រៀមឯងចង់ធ្វើម៉េចចង់ទៅប្រមូលទ្រព្យសម្បត្តិយកមកវិញអស់ឬក៏យ៉ាងម៉េចឬក៏ចង់សម្លាប់ក៏បានដែរយើងធ្វើតាមពុតាព្រៀមណាកូនរបិលគុណយ៉ាងនេះມັນល្អដល់ចឹងទៅភ័យលុតជង្គង់វល់លោកឪពុកនិងពុកអើយជួយកូនផងក្រៅពីពុកមានណាជួយកូនបានដែរហ្នឹងដល់មានភ័យពឹងពុកទៀតហើយណាណាហ្នឹងឯងមនុស្សយើងស្រែករមៃរអ៊ូដល់ពេលមានភ័យឯងដល់ពេលសុបាយគេថាសុបាយចង់ងប់ហើយដល់ដល់ពេលចិត្តងប់មែនទេស្រែករមៃវិញម្ដងទៀតម៉ែអើយជួយផងអេដល់សុបាយគេថាសុបាយចង់ងប់អញ្ចឹងមែនទេមិនយិនយំថានោះអត់ឆ្លើយណាណាដល់តែអញ្ចឹងទៅទឹកចិត្តលោកឪពុកនឹងមានចង់ឲ្យកូនស្លាប់អីក៏បាននិយាយថាព្រៀមទាំងឡាយឲ្យខ្ញុំអរគុណណាស់បានត្រឹមតែកូនខ្ញុំគេទទួលស្គាល់ខ្ញុំវិញនឹងខ្ញុំអរណាស់ទៅហើយកុំសម្លាប់កុំចាប់កុំចងអីបានគេដាក់បទបញ្ជាថាបើអ្នកឯងហ៊ានធ្វើមិនល្អចំពោះឪពុកអ្នកឯងទៀតយើងនឹងទៅចាប់ដាក់ទណ្ឌកម្មតាំងពីនឹងមកអត់ឲ្យលោកឪពុកសែងអោះអត់ឲ្យលោកឪពុកដើររៀបចាប់លោកឪពុកដាក់លើស្នែងសែងតាំងពីនឹងទៅផ្ទះទៀតយកទៅមុជទឹកមុជអីឲ្យស្អាតហើយជូនសម្ពុតជូនអីថ្មីថ្មីព្រាមនឹងដឹងគុណព្រះសម្មាសម្ពុទ្ធដោយសារព្រះអង្គនឹងឯងជាគ្រូអាចារ្យទៅអាចបាននៅឋានៈយ៉ាងនេះវិញបានយកស្អីស្អីទៅប្រគេនព្រះអង្គមុនព្រះអង្គទៅឆានព្រះអង្គសម្ដែងធម៌សម្រាប់គុណធម៌ទាំងព្រាមទាំងកូននឹងឯងទៅរឿងខាងដើមនឹងថ្មនិយាយរឿងអុយហ្នឹងថ្ងៃនេះអត់អុយទេណាញាតិញោមចាស់ចាស់ដោយច្រើនហ្នឹងគឺថាកុំភ្លេចត្រៀមខ្លួនឯងផងស្ដាប់រឿងហ្នឹងហើយគួរឲ្យសង្វេគណាស់ណាខំចិញ្ចឹមកូនពីក្មេងមកមិនសូវបានធ្វើបន់ធ្វើកសលបានកូនដឹងដូចជាក្រុមអ្នកធ្វើបន់ថ្ងៃហ្នឹងម្ចាស់បន់ថ្ងៃហ្នឹងវាមិនអីទេប៉ុន្តែមេដាបិតាខ្លះនោះមកជីវិតមិនដែលកូនធ្វើអីជូនឲ្យវាបានធំមុខធំមាត់គេម្ដងផងហ្នឹងមានតើមានញាតិញោមខ្លះអត់ដែលបានទទួលអីពីកូនឬក៏ការសំពះការគោរពពីកូននឹងឲ្យវាសមឋានៈថាជាព្រះមេ
ឬថាជាទេវតាផ្ទះហ្នឹងវាមិនទាំងដែលបានត្រូវស្រាប់លាចាកលោកនេះទៅមិនដែលឃើញកូនខ្លួនឯងចេះសុភៈឬក៏ចេះលើកស្អីជូននៅវាសំថាឋានៈជាម៉ែនៅខែជុំខែអីហ្នឹងគេគ្រប់គ្នាគេបាននេះបាននោះអីហ្នឹងភ្ជុំដូចតែអត់ភ្ជុំកូនមិនមកចិត្តមានម៉ែខ្លះហ្នឹងអញ្ចឹងមែនមែនមើលម៉ែម៉ែណាអញ្ចឹងខ្លះលើកដៃមើលអូយមានលើកណាខ្មាស់គេណាហ្នឹងលើកដៃហ្នឹងខ្មាស់គេណាកុំលើកទេណាហ្នឹងអញ្ចឹងទៅហើយដល់តែមានកូនដូចតែអត់កូនអញ្ចឹងវាមានក្រនបាល់ជាងអាត្មាអត់ប្រពន្ធនៃណាអាត្មាអត់កូនណាចឹងបានពីអីលោកនិយាយថាកូនកូនដក់ប៉ុន្តែប្រសិនបើកូនមិនតាំងនៅក្នុងកន្លងធัวវាក្រៃលែងជាងធូលីដែលហុយចូលភ្នែកយើងឲ្យយើងស្រក់ទឹកភ្នែកឈឺភ្នែកនឹងទៅទៀតកូនដែលមិនល្អប្រព្រឹត្តមិនល្អទៅអាចឲ្យទឹកភ្នែកនឹងហូរហើយវាឈឺដល់ចិត្តទៀតអាធូលីចូលភ្នែកវាឈឺត្រាំតែភ្នែកដាក់ទឹកលាងទៅចេញទៅវាលែងឈឺទៅហើយប៉ុន្តែអាយុំទឹកភ្នែកចេញពីភ្នែកដែរព្រោះកូនធ្វើអាក្រក់នោះអានឹងវាមិនមែនឈឺត្រាំភ្នែកទេវាឈឺដួងចិត្តឯណោះណាឈឺដួងចិត្តឯណោះទេណាអាធូលីចូលភ្នែកវាឈឺត្រាំភ្នែកចេញទឹកភ្នែកដូចគ្នាប៉ុន្តែវាអត្តន័យខុសគ្នាចឹងមែនទេមិនក៏មែនតិចមែនហ្នឹងហើយព្រោះកូនដែលធ្វើឲ្យជានំទុកដល់មេដាបិតាមានច្រើនណាស់កូនខ្លះកើតមកភ្លាមម៉ែឪកំពុងស្រឡាញ់ស្លាប់ទៅអាហ្នឹងក៏ធ្វើទុកឲ្យមេដាបិតាដែរកូនដែលនំទុកនំលំបាកឲ្យមេដាបិតាគ្រាន់តែកើតមកស្លាប់អាហ្នឹងក៏ជាកូននំទុកឲ្យមេដាបិតាកូនខ្លះទៀតកើតមកនំជំងឺមកតាមខ្លួនណាឈឺនោះឈឺតាំងពីកើតមកណាពេលណាមកពេទ្យរហូតអាហ្នឹងក៏នាំទុកឲ្យមេដាបីដាដែរតែកូនប្រភេទនេះមិនតន់ជាទុកដូចកូនដែលមិនឈឺហើយប្រព្រឹត្តអាក្រក់នោះទេកូនដែលប្រព្រឹត្តអាក្រក់មិនដឹងគុណប្រព្រឹត្តអំពើផ្សេងផ្សេងជាប់ទុកទោសដល់មេដាបិតាប្របាក់ចិត្តព្រោះកូនអាហ្នឹងក្រៃលែងជាងកូនកើតមកងាប់ប្រៃលែងជាងកូនឈឺទៅទៀតមែនឬក៏មែនហ្នឹងហើយកូនកើតមកស្លាប់អាហ្នឹងទុកសោកតែមួយពេលហ្នឹងយូរយូររសាយបាត់កូនកើតមកឈឺវាគ្រាន់តែប្របាក់រលុយដើម្បីមើលកូនទៅពេទ្យតែប៉ុណ្ណោះក៏ប៉ុន្តែមិនតន់ក្មេងកាសខ្មាស់គេទេណាក៏ប៉ុន្តែបើកូនធ្វើអាក្រក់មុខមាត់ធំដុំនឹងគេដែរលោតែកូនមិនល្អអាហ្នឹងធ្វើឲ្យមេដាបិតានឹងលំបាកចិត្តហើយខ្មាស់គេដើរមួយជំហៀងមុខដែរលើគេនិយាយពាក្យដើរមួយជំហៀងមុខណាមុខមានយកតែមួយជំហៀងទៅដែរណាអានេះមានន័យថាវាមិនពេញមុខនឹងគេណាណាវាមិនពេញមុខក៏ប៉ុន្តែបើបានកូនចេះដឹងល្អអ្នកស្រុកអ្នកភូមិសរសើរតកូននឹងគោរពចាស់ទុំល្អមានមារយាទល្អសិក្សារៀនសូត្រជាសង្គ្រោះអ្នកដតីម៉ែឪនឹងមិនបាច់មានអីពីកូននោះគឺថាវាសុបាយចិត្តហ្មងទៅអាត្មាវាមិនតន់ដែរធ្វើម៉ែឪគេទេបើប៉ុន្តែថាដឹងតែបើកូនល្អគេសរសើរពេញភូមិត្រេកអរទេណាត្រេកអរណាស់ទាំងណា
ចឹងការចិញ្ចឹមម៉ែឪចឹងបានបន់ក្នុងពេលនេះក៏កថាផងប៉ុន្តែកថាហ្នឹងគឺជូនលោកម្ដាយជាទីគោរពនេះគឺថាជាការចិញ្ចឹមមេត្តាមួយផ្នែកទៀតទាំងព្រោះរូបកាយរបស់យើងជីវិតរបស់យើងវាមានជាពីរចំណែកគឺមានរូបជីវិតនិងនាមជីវិតណាឬហៅថារូបជីវិតិន្ទ្រីនិងនាមជីវិតិន្ទ្រីអញ្ចឹងនៅក្នុងរាងកាយរបស់យើងជីវិតរបស់យើងនេះវាមានចំណែកពីរយ៉ាងសំខាន់គឺរូបកាយនិងនាមកាយរូបកាយគឺរូបរាងកាយទូទាំងកាយតាំងពីចុងសក់ដល់បាតជើងនេះអាហ្នឹងគឺវាត្រូវការគ្រឿងប្រកបគឺបច្ច័យ4ដែរចៃ4ជីវោបណ្ឌបាទសេនាសនៈណាគ្រឿងប្រើប្រាស់ឧបភោគបរិភោគតម្រូវការផ្នែករាងកាយក៏ប៉ុន្តែមនុស្សយើងត្រូវការចាំបាច់មួយមុខទៀតគឺផ្លូវចិត្តណាអានឹងត្រូវការអាហារយ៉ាងពិសេសដែរណាមនុស្សយើងរស់នៅត្រូវការសំអាតចិត្តណាត្រូវការចិត្តនឹងស្ងប់រងាប់ចិត្តនឹងរីករាយក្នុងការរស់នៅដោយជាមេដាបេដានឹងត្រូវការការបច្ច័យ4ដែលកូនទំនុកបំរុងហ្នឹងអានឹងមួយផ្នែកហើយមួយផ្នែកទៀតត្រូវការសុភមង្គលពីកូនដែរម៉ែឪហ្នឹងពេលទៅចាស់ទៅកាន់តែចាស់ទៅនឹងដូចកូនងាអញ្ចឹងពីក្មេងអត់ក្មេងម្ដងចាស់កងក្នុងអត់ក្មេងហ្មងទៀតមិនអញ្ចឹងប៉ុន្តែសំខាន់មិនសំដៅរឿងអត់ក្មេងទេនិយាយពីសន្តានតែចិត្តរបស់ចាស់ហ្នឹងមិនខុសពីក្មេងទេពីក្មេងកាលណាបើយំយំទេអីណាទេអីទេអីទេម៉ែហ្នឹងហ្នឹងហើយទេម៉ែទេរមម៉ែកុំតែតែតែយំមែនទេក្រៅពីម៉ែលុំមិនស្ងៀមទេមែនឬក៏មែនហ្នឹងហើយកុំណាយកនំយកក្របស្ករយកអីណាដូចថ្មពីក្មេងចាំតែបៅដោះតតីដែរតើក្រៅពីដោះម៉ែចាំតែថ្មបៅយកសួរញោមដឹងហើយខ្លាំងចឹងអាសុកចិត្តយំបកាច់ងัวខ្នងដល់បានញោមមកបានបានណោះហ្នឹងហើយចឹងវាសំខាន់ចឹងហើយដល់ទៅចាស់វិញចឹងដែរចាស់ចាស់ហ្នឹងពេលណាដែលចាស់ទៅកូនចៅមិនសូវមកចិត្តមកក្បែរអីហ្នឹងមួយថ្ងៃថ្ងៃអង្គុយលើផ្ទះហ្នឹងម៉ងម៉ងអង្គុយចាំកូនណាត្រូវការជួបកូនបែកគ្នាបានជួបកូនម្ដងម្ដងនៅតែសប្បាយចិត្តណាម៉ែនោះមែនមែនម៉ែហ៎ម៉ែមែនមែនហ្នឹងហើយបានជួបកូនចៅទៅសប្បាយទេហ្នឹងហើយហ្នឹងហើយសប្បាយជាងបានលុយបានកាក់ទៅទៀតទាំងបានដឹងសុខទុក្ខកូនឃើញមុខកូនកូនស្រស់បោះណាគឺថាសប្បាយចិត្តណាអញ្ចឹងការចិញ្ចឹមមេត្តាបេតានឹងចិញ្ចឹមផ្នែកទាំងពីរគឺរាងកាយនិងចិត្តសន្តានរបស់គាត់នោះដូចជាកូនចៅប្រុសស្រីមានការយល់អធិស្ស្រ័យរបស់គាត់គាត់ត្រូវការគាត់ធ្វើបុណ្យនិងតិចតួចទៅជូនគាត់ទៅវត្តទៅវាឬថាមិនកាត់តំណវងតកូលដែលគាត់ធ្លាប់ធ្វើទានធ្វើបុណ្យកុសលនឹងឲ្យដាច់នឹងឯងឈ្មោះថាចិញ្ចឹមដោយទឹកចិត្តម្យ៉ាងទៀតបងប្អូនក្នុងក្រុមគ្រួសារនឹងគឺមានការសាមគ្គីស្មោះស្មៅមិនតោះតេងមិនខ្វែងគំនិតណានឹងក៏ឈ្មោះថាជាការចិញ្ចឹមម៉ែឪដោយទឹកចិត្តណាប្រឹងប្រែងរកទទួលទានមានខ្លួនឯងជាទីពឹងមិនមានអំពើខុសឆ្គាំឆ្គងរហូតដល់ទៅសង្គមវាតេះដៀលអានឹងឯងឈ្មោះថាចិញ្ចឹមម៉ែឪដោយទឹកចិត្តដែរណាមនុស្សយើងមិនដូចសត្វទេរិឆានទេ
សត្វដេតិឆានវាចេះចិញ្ចឹមកូនដែរប៉ុន្តែកូនវាធំវាឈប់ខ្វល់ហើយប៉ុន្តែមនុស្សនេះខ្វល់ពីកូនតាំងពីកូននៅតូចរហូតដល់កូនមានកូនមានចៅតទៅទៀតនៅតែខ្វល់ចឹងហើយសួរមើលលោកយាយប៉ែជាគេចាំតែឈប់ខ្វល់ពីកូនតែគេថាឲ្យកុំគិតរឿងខ្ញុំរឿងខ្ញុំមកតាអើយើងមិនឲ្យគាត់គិតមិនឲ្យទេប៉ុន្តែចិត្តម៉ែវានៅតែគិតអញ្ចឹងណាមែនទេម៉ែណងឯណាម៉ែត្រូវតែគិតចឹងឯងគឺថាយើងមិនចង់ឲ្យគាត់គិតយ៉ាងណាវានៅតែគិតចឹងណាហ្នឹងចឹងហើយអាណិតគ្រួសារខ្លះនោះកូនចៅតោះគ្នាអីដល់តែតោះគ្នាទៅប្តឹងម៉ែទាំងសងខាងទៅម៉ែយូរយូរទៅខាងនេះក៏កូនខាងនោះក៏កូនហើយឲ្យម៉ែចោលមួយណាទៅឲ្យគាត់ឆ្លាញ់ទៅពីនឹងឯងដល់ម៉ែនោះវិញកាន់ខាងនោះបន្តិចទៅនេះទៅបញ្ជួសឲ្យគាត់ចាំមើលទៅកូនម៉ែឯងគង់តែទឹកភ្នែកជូតក្បាលជង្គង់ណានោះទៅថាកូនម៉ែឯងចុះខ្លួនឯងកូនណាគេយកចេះនិយាយពាក្យអញ្ចឹងទៅរួចទុកខ្លួនឯងមិនមែនកូនគាត់មានណាអាត្មាធ្លាប់ដឹងមានរឿងអញ្ចឹងណាឆ្លោះគ្នាទៅម៉ែអត់បានជួយដោះស្រាយអីទៅហើយចូលខាងណាក៏កូនខាងណាក៏កូនទៅហើយឲ្យគាត់គិតថាម៉េចទៅអានឹងឈ្មោះថាអញ្ចឹងទឹកចិត្តទេកន្លែងហ្នឹងអញ្ចឹងទេអត់ទេអាដីមកចំអាងចិត្តគ្នាបងប្អូនឯងនឹងឆ្លោះគ្នាទៅប្តឹងម៉ែដែរណានឹងម៉ែនឹងចាំតែក្រៀមក្រំចិត្តទៅចុះណាឥឡូវនេះនៅក្នុងរឿងបងកថានទានបាសិកាអុយណៃអុយនឹងក៏បានទទួលសំរុំពីកូនប្រុសស្រីហើយហើយនៅក្នុងរឿងបុណ្យកឋិនទាននេះគឺជាកាលទាននិងពុទ្ធបរិស័ទយើងទាំងក្នុងស្រុកទាំងក្រៅស្រុកកាលណាបើឮដល់រដូវកាលហើយអ្នកខ្លះត្រៀមដល់តែខែកឋិននឹងអញ្ជើញមកពុទ្ធបរិស័ទទៅច្រើនគេធ្លាប់ជួបនោះនឹកស្រុកកំណើតនឹកបងប្អូននឹកវត្តអារាមសំបីទៅដល់បរទេសយ៉ាងណាក៏នឹកទៅដល់ស្រុកខ្មែរដែលធ្លាប់រស់នៅមិនបានមកក៏មានប្រកាសផ្ញើមកជូនអ្នកម្ដាយជូនលោកឪពុកធ្វើបុណ្យធ្វើកុសលឬក៏អ្នកនៅក្នុងស្រុកក៏ដូចគ្នានៅខេត្តខុសគ្នាក៏នឹកឃើញដល់ហែមន់សំរដូវណានឹងគឺថាមានពេលវេលាជាបុណ្យពុទ្ធសាសនាប៉ុន្តែខ្មែរយើងដឹងសកទុកគ្នាទេខែភ្ជុំខែចូលឆ្នាំខែកឋិនគឺថាម៉ែឪនិងបុត្រធីតានឹងមានពេលវេលាដឹងសកដឹងទុកគ្នាណាខែកឋិនខែចូលឆ្នាំខែភ្ជុំហ្នឹងគឺខែទឹកជន់ណាណាខែទឹកជន់ចូលឆ្នាំខែប្រាំងប៉ុន្តែក្នុងនេះថាទឹកជន់ហ្នឹងមកអំពីខែហ្នឹងម៉ែឪសបោសបាយណាកុំឲ្យដែងខែទឹកជន់ទៅជាស្រូវស្កកនោះណាកុំឲ្យទឹកជន់ទៅជាស្រូវស្កកនោះខែជុំខែទឹកជន់ណាហើយបើថាមានញាតិញោមខ្លះគឺស្ថិតនៅក្នុងទឹកជន់លេខចុងឫស្សីត្រីស្ងួតស្រកាខែកឋិនខែចូលឆ្នាំខែគឺសបោសបាយកូនលើកនេះជូនលើកនោះជូនឲ្យធ្វើបុណ្យឯងអើយអង្គុយស្ងើគ្មានកូនណាមកជិតអាហ្នឹងខែទឹកជន់ប៉ុន្តែស្ងួតសកាធៀមយ៉ាងតែណាម៉ែឪខ្លះហ្នឹងចូលឆ្នាំចាំអើយខាងខែគោលឆ្នាំចូលឆ្នាំកូនអញមកហ្នឹងអង្គុយចាំក៏អង្គុយចាំដល់ចូលឆ្នាំហើយគេអត់មកទេណោះដល់ខែកឋិនបែរគេមកណាខែកឋិនទៀតអត់អើកឋិនចាំជុំក្រោយគេមកអត់ទៀតអង្គុយទៅក្រៀមក្រៀមក្រៀមទឹកជន់ប្រមាណដងដែរសើមវិញតិចណា
អាខែបុនខែទៀនហ្នឹងអាហ្នឹងគេហៅថាខែទឹកជន់មានញាតិញោមណាទឹកជន់ស្ងួតសកាក្រាស់ទេណាមានតែសើមទេណាណាសុំឲ្យសើមទៅចោលកុំឲ្យគេជន់គ្រប់គ្នាឲ្យស្ងួតក្រៀមណោះណាអីកថានទាននេះជាបុណ្យពិសេសម្យ៉ាងត្រង់ដែលថាញាតិញោមពុទ្ធបរិស័ទនឹងបានដឹងសកទុករបស់ព្រះសង្ឃដែលដល់ខែមន្សំរដូវបុណ្យកថានទាននេះសំខាន់គឺវេស្បង់ស្បាយត្រៃជីវោលៀបសក្ការៈនឹងត្រូវការចំពោះព្រះសង្ឃដែលគង់ចាំប្រវត្តិសាជាអានិសង្ឃនៃការចាំប្រវត្តិសារបស់ព្រះភិក្ខុសង្ឃដែលដោយសារមានវិខសង្ឃគង់ចាំប្រវត្តិសាបើអត់មានវិខសង្ឃគង់ចាំប្រវត្តិសាយើងក៏លែងមានឱកាសធ្វើបុណ្យកឋិនដែរណាព្រោះដឹងថាអ្វីដែលជាតួសំខាន់នៃបុណ្យកឋិនគឺមានព្រះសង្ឃគង់ចាំប្រវត្តិសាមូលរបស់កឋិនគឺព្រះសង្ឃហើយវត្ថុរបស់ព្រះសង្ឃកឋិនគឺស្បង់ស្មៃត្រៃជីវរនេះឯងណាអញ្ចឹងព្រះសង្ឃដែលបួសនៅទីវត្តទីអារាមចាំប្រវត្តិសា3ខែនេះអត់មានដើរតាណាប្រទេសប្រដាសទេវិញកន្លោះមែនប៉ុន្តែថាអត់មានទៅការ៉ាអូខេអត់មានទៅភ្លើងពណ៌អីដូចយើងបានទេដូច្នេះ3ខែហ្នឹងយើងជ្រះថ្លាត្រេកអរអនុមោទនាបុណ្យលោកយកស្បង់ស្បៃត្រៃជីវោទៅធ្វើកឋិនប្រគេនលោកអញ្ចឹងណាមិនអញ្ចឹងណាស្ងៀមហ្នឹងហើយឲ្យដឹងគោលការណ៍អញ្ចឹងទៅឲ្យធ្វើម៉េចឲ្យបានលោកសោមសការខ្លះទៅណាណាសាមសកាខ្លះទៅបងណែចែក4លោកហើយក្រែបន្តិចទៅកុំដាក់កសាងអស់ពេកតិចលោកខ្ជិលនៅសឹកអស់ឆ្លខានបានធ្វើកឋិនឆ្នាំក្រោយទៀតម្ដងទេណានឹងអញ្ចឹងដែរណាហើយពុទ្ធបរិស័ទបានធ្វើនៅក្នុងកឋិនទាននេះជាសម្ពុទ្ធអាចីវោជាទានប្រព្រឹត្តទៅទាំង3យ៉ាងជាទានប្រសូតផងជាទានវិវិន័យផងជាទានព្រះអភិធម្មផងដែរទានក្នុងព្រះវិន័យគឺចៃវរៈទានណាព្រោះព្រះអង្គអនុញ្ញាតឲ្យភិក្ខុសង្ឃប្រើប្រាស់បច្ច័យ4ក្នុងបណ្ដាបច្ច័យ4មានចៃវរៈទានមួយនៅក្នុងនោះណាហើយស្បង់ស្បៃត្រៃជីវោនេះជាម៉ូតរបស់ព្រះសង្ឃនឹងដែរកែទេណាអត់កែទេ2500ឆ្នាំជាងឯងនៅតែមកម៉ូតដដែលហ្នឹងឯងប្រម៉ូតញាតញោមឯងតាំងពីអវែងរហូតដល់អាក្លីតាំងពីអាក្លីរហូតដល់អាឆៃតាំងពីអាឆៃរហូតដល់អាលុងតាំងពីអាលុងរហូតដល់តាំងពើហ្នឹងហើយម៉ូតនឹងមិនដឹងជាម៉ូតស្អីខ្លះទេអាត្មាវាតាមតន់នេះម៉ូតអាត្មាវិញគឺមានតែប៉ុណ្្នឹងមកស្រុកឃ្លុំនៅវត្តក្រងពីរហើយតែមួយហ្នឹងឯងប្រើបានពីរម៉ូតហ្នឹងគឺជីវលតែមួយតដែលហ្នឹងឯងហ្នឹងហើយបើម៉ូតសក់វិញមានតែមួយម៉ូតហ្នឹងរហូតកលាស់ខែដាក់ម្ដងកលាស់ខែដាក់ម្ដងហើយគ្មានអស់ស្អីច្រើនដូចញាតញោមទេញាតញោមនោះអាក្រាស់វើលផងទៅម៉ាប់សិតពេលមួយទឹកហើយកុំឲ្យវាជាពាក់ហើយបានអាវើលហើយបានអាកលែងកលាញឹកឲ្យវាស្និតឲ្យវាល្អហើយដល់ពេលអាលមោះក្បាលមានអាស្និតក្រាស់នោះនឹងកោយចៃចេញទៅមានអីអស់ចាក្បាលញាតញោមនោះចៃមើងាយអាចដាក់រាល់ថ្ងៃក្បាលអាត្មាឲ្យដែរបើមិនចៃមិនងើងាយណាវារវល់តិចទៅការដែលព្រះអង្គឲ្យកោមិនមែនរឿងកោយបើអស់កិលេសអីទេប៉ុន្តែវារវល់តិចវាមិនសូវរវល់ព្រឹកឡើងបាច់រឿងសັດសក់បាច់រឿងស្អីទេគឺមុជទឹកហើយមុជទឹកហើយស្ងួតចែងហ្មងអត់មានជាប់អីត្រូវយកទៅជូតអីអីទៀតទេមានស្អីជាប់ព្រោះដាក់ទៅអស់ដាក់ទៅអស់ហ្នឹងតែណាអីម៉ូតជីវោក៏តែប៉ុណ្្នឹងមានតែពីរម៉ូតប៉ុណ្្នឹងឯង
ចឹងបានបើសួរញាតិញោមថាតើម៉ូតសម្លៀកបំពាក់ម៉ូតអីដែលត្រូវបានយូរសម្លៀកបំពាក់អីដែលត្រូវបានយូរសម្លៀកបំពាក់លោកណាក្រៅពីសម្លៀកបំពាក់លោកតាំងសម័យមិនបានយូរទេណាម៉ូតសក់ហ្នឹងក៏មិនបានយូរនៅកាលមុនគេនិយមសក់ disco ហើយក្រោយទៅគេហៅសក់អីទៀតសក់ស្អីទេអ៊ុតអូមេហ្គាហើយសក់អ៊ុតស្ពេក្រោសក់អ៊ុតដឺមីនឹងឥឡូវហៃឡៃឥឡូវសក់ខ្មៅចង់អាក្ហមដូចអាបរាំងសេះអញ្ចឹងក៏មានដែរមិនដឹងម៉ូតអីខ្លះទេណាអាថ្មផាទាំងប្រុងទាំងស្រីហ្នឹងណាមិនមែនថាអីទៅស្រីស្រីប្រុសប្រុសហ្នឹងក៏អញ្ចឹងដែរណារឿងខោអាវវិញនោះមិនដឹងស្អីទេណាឆ្លៀកតាំងពីចិត្តរហូតដល់លែងចិត្តហើយឥឡូវនេះអញ្ចឹងបានដាច់យុរដ្ឋមន្ត្រីគាត់ថាឯងខំហាមគេកុំឲ្យឆ្លៀកអពាក់អាអាវតលាយពេកស្រាប់គេមានខົບឆ្លៀកអាក្រោមដល់ឲ្យចិត្តទៅអាក្រៃអាក្រំកាន់តែខ្លីហ្នឹងស្មាស្ដាប់កាលមុននោះវាអញ្ចឹងមែនទេមិនដឹងវាយ៉ាងម៉េចចិត្តតែចង់បរិຫານមើលតែគេមិនដឹងថាមានអញ្ចឹងណាណាអាត្មាគ្រាន់តែជិះម៉ូតូតាមផ្សារវាលហើយស្បង់មកអញ្ចឹងគេរឿងអៀនបាត់ទៅហើយហើយគេអីក៏ហ៊ានម្ល៉េះដល់លីណាយនៃឡង់កកពូកឯនោះក៏ហ៊ានដែរណាក្លាហានមែនទេហ្មងទេណាអីស្លៀកទៅណាមកណីវាមិនអីលើស្លៀកទៅថ្វាយគុំលោកទៀតស្រាច់លោកសលាវភ្នែកអស់ណាសលាវទាំងអាត្មាទាំងអីដែរនោះណាអញ្ចឹងបានថាណែនាំកូនចៅទៅតែស្លៀកយើងទៅដើរលេងកន្លែង discotheque ឬក៏កន្លែងស្អីស្អីធ្វើម៉េចធ្វើទៅអាត្មាមានតែហាមអីទេព្រោះសម័យគេឥឡូវនេះឲ្យប៉ុន្តែទៅវត្តរសាររបៀបរៀបរយពេលទៅវត្តណាទៅវត្តហ្នឹងក៏វាសំរុំប្រាប់កូនចៅកណ្ដិតចិនដាលោកផងណាខ្ញុំអោយលោកហែកជាងគាត់អស់នោះហ្នឹងអើយលោកកឡោះមានតែអត់តន់អស់កិលេសទេណាគឺក្រណវិន័យហាមខំប្រព្រឹត្តតាមវិន័យតាហើយលោកស្លៀកមិនស្រួលសលេវភ្នែកដែរនោះណាហ្នឹងហើយតើលោកបួសមិនបានយូរតាំងរស់រឿងលោកហើយចង់ឲ្យលោកបួសយូរដែរអើប្រយ័ត្នប្រយែងរំលៀងពាក់ទៅណែប្រាប់កូនក្រាបចៅទេណែហើយឥឡូវនេះគេស្លៀកគេហៅថា model cow style leo នឹងអា cow ជើងវែងមែនប៉ុន្តែគេធ្វើអាកកូតខោអេរៈទៅឲ្យចេញ leo មកអានឹង mode cow style leo បើមិនធ្វើឲ្យវារៈសម្ញេះមកទេវាមិនឃើញ leo វាមិនដឹងនៅសង្ហាទេណាពីមុនមានតែស្រីស្រីឥឡូវប្រុសប្រុសដែរហើយប្រុសប្រុសសម្ញេះទៅឃើញកប៉េះគូតខ្មៅព្រិចហ្នឹងវាមានតែស្អាតស្អីណាអាត្មានិយាយនេះវាដូចវាជ្រុលណាស្ដាប់ទៅដូចជ្រុលប៉ុន្តែអាសង្គមឥឡូវទៅវាជ្រុលជាងអាត្មានិយាយហ្នឹងទៅទៀតអីអាត្មាសុំហ្នឹងសុំតែទៅវត្តទេទៅណាធ្វើអីធ្វើទៅចង់នៅផ្ទះខ្ជិលស្លៀកក៏បានដែរអាត្មាមិនថាអីទេប៉ុន្តែទៅវត្តហ្នឹងឲ្យវាទំនងស្លៀកឲ្យកុំឲ្យវាតឹងពេកដល់នឹកថ្លៃសង្គមលោកអីផងជួនកាលស្លៀកចិត្តមែនប៉ុន្តែតឹងផ្អឹសឲ្យណែនអាខោតាំងពីជើងមកដល់នេះហ្នឹងគឺថាឲ្យណែនក្ដន់ណាអាហ្នឹងវាក៏យ៉ាប់ដែរណាប្រាប់កូនប្រាប់ចៅញាតិញោមដូចចម្រៀងសិនស៊ីសមុទ្រគាត់ច្រៀងនោះកំប៉ោប៉ោឲ្យស្លៀកខោកំប៉ិតនោះណាប្រុសប្រុសឈួតចិត្តព្រោះត្បិតកំប៉ោខាងមួងមិនស្លៀកទៅស្លៀកឲ្យខោ
ដោយសារកំប៉ោលោកឆោឡោពេញវត្តនឹងណាបើគាត់ជ្រៀងថាប្រុសឆោឡោពេញភូមិទេបើថាឥឡូវនេះវាឆោឡោដល់លោកនៅវត្តទៅទៀតណាយើងរសាររបៀបរៀបរយព្រោះប្រពៃណីខ្មែរយើងទាំងនៅប្រទេសជិតខាងគេយកទៅគេយកទៅស្គាល់ថាជាប្រពៃណីគេដូចប្រទេសថៃប្រទេសអីហ្នឹងគេយករបៀបស្លៀកសំរុំចូលទៅវត្តហ្នឹងស្រាប់តែគេបង្ហាញគេមានថាបោះខ្មែរអីគេថាបោះគេហើយយើងនេះទៅវង្វេងយកតែបោះគេយកមកប្រើប្រាស់ហើយមិនដែលកែច្នៃជារបស់ខ្លួនយើងទេបើថាស្លៀកយ៉ាងម៉េចគឺត្រូវអានេះម៉ូដអាមេរិកាំងអានេះម៉ូដស្អីម៉ូដស្អីនោះគឺថានៅប្រើជាម៉ូដរបស់គេប៉ុន្តែថៃបើយករបស់យើងទៅគេមិនថាម៉ូដរបស់ខ្មែរទេគឺរបស់ថៃតែម្ដងយកទៅយកជារបស់គេហ្មងទៅណាឲ្យតែឃើញលបាំស្អីស្អីរំហ្នឹងគេមិនថារបស់ខ្មែរណាហើយយើងតែរំស្អីអូអានេះក្បាច់តាមកូរ៉េអូអានេះក្បាច់តាមស្អីមិនដែលបានយករបស់គេយកមកកែច្នៃថាជារបស់ខ្លួនឯងឯងសោះអត់ហ្នឹងតែអត់រីចម្រើននោះដោយស្ដាយពាណិជ្ជកម្មឲ្យប្រទេសគេឯរបស់ខ្លួនឯងបាត់ម្ដងបន្តិចម្ដងបន្តិចទៅយូរយូររស់សម្គាល់ថាស្អីជាខ្មែរហ្នឹងមិនឃើញហ្នឹងតែណាដូចជារបៀបសំពះជួបដៃជួបគ្នាជម្រាបសួរអីហ្នឹងរឿងប្រពៃណីខ្មែរយើងហើយដល់ថៃគេយកទៅប្រើគេអួតប្រាប់ពិភពលោកថារឿងហ្នឹងរឿងរបស់ថៃប្រទេសនៅលើពិភពលោកភាគច្រើនឃើញការសំពះជម្រាបសួរថារបស់ថៃมันបានស្គាល់ថាជារបស់ខ្មែរដែរដូចអាទៅឥណ្ឌាអីទៅដល់ទៅដល់ឲ្យលុយកាក់អាក្មេងៗឥណ្ឌាហ្នឹងវាថាអីគេថាសេងឈូអាចារ្យសេងឈូអាចារ្យអញ្ចឹងវាស្គាល់ថៃហ្នឹងជាងខ្មែរយើងវាអត់ស្គាល់ខ្មែរយើងទេអាចារ្យអាចារ្យហ្នឹងគេហៅលោកថៃគឺអាចារ្យហ្នឹងឯងហៅថៃទេណាខកខុនអាចារ្យខកខុនអាចារ្យលើងខ្មែរសោះហ្នឹងគឺវាថាយើងថៃដែរដូច្នេះរឿងស្រឡាញ់ខ្លួនយើងគឺខ្មែរយើងដែលត្រូវស្រឡាញ់ខ្លួនឯងអត់មានឲ្យនរណាមកស្រឡាញ់ជំនួសយើងទេវត្តយើងភូមិយើងប្រពៃណីយើងជាតិយើងតែគឺថានៅលើយើងជាអ្នកថែរក្សាហើយអាចដឹងតគ្នាទៅបានអាស្រ័យលើញាតិញោមពុទ្ធបរិស័ទជាមេដាបិតានឹងឯងណាមកចង់និយាយរឿងជីវោឯនេះទេប៉ុន្តែដល់កំប៉ោស្លៀកខោកំប៉ិតឯណាឯនោះប៉ុន្តែរឿងហ្នឹងវាអញ្ចឹងឬក៏អាត្មានិយាយទៅវាមិនអញ្ចឹងទេអញ្ចឹងឬមិនអញ្ចឹងហ្នឹងហើយអីខ្លះម៉ែប្រើឲ្យទៅមុនលោកទៅដល់លោកទៅដល់មុខលោកពេញភ្នែនមុខលោកហើយលោកថាចាយមិនក៏មិនបាត់ជើងបាត់ឯណាកើតបើខោវាតឹងបាត់មិនកើតអាខោកបួយហ្នឹងវាតឹងណាខោបួយណាខោកបួយហ្នឹងវាតឹងពេកបាត់ជើងក៏អត់កើតអញ្ចឹងមានតែពេញភ្នែនលោកតាលោកតាម៉ែអាត្មាឲ្យមុនលោកតាទៅសូត្រមុនណាអាត្មាទៅអាត្មាមកនឹងស្មើគ្នាតោះយើងអើបើឯងមុនអាត្មាអាត្មាទៅវាស្មើតែគ្នាយើងធ្វើពួកម៉ាក់គ្នាបានអញ្ចឹងនឹងអីពាក្យសម្រាប់និយាយជាមួយលោកអីហ្នឹងណាអត់ចេះដែរធំធំឲ្យពេញកន្លោះពេញកំងឲ្យមានប្តីមានប្រពន្ធឲ្យនិយាយស្អីក៏បានបើនិយាយមួយលោកថាអូយចេះនិយាយទេមួយលោកប៉ុន្តែពាក្យបរទេសឯណាឯណីក៏ចេះ Hello Hi Hello ចេះទាំងអស់ពាក្យគេអាពាក្យខ្មែរឯងនិយាយមួយលោកទេអត់ចេះមែនមែនខ្មាស់គេទេហ្នឹងហើយចេះតដយកប្តីដែរមិនតន់ចេះនិយាយមួយលោកផង
ណាហ្នឹងថ្មនិយាយលេងខ្លះទៅប៉ុន្តែយកទៅគិតពិចារណាទាំងព្រោះជាតិសាសនាព្រះមហាក្សត្រព្រោះសាសនាយើងគឺសាសនារបស់រដ្ឋណាអ្វីដែលជារបស់រដ្ឋយើងក៏គួរតែបានចេះដឹងបើមិនចេះច្រើនក៏ចេះត្រឹមនិយាយជាមួយព្រះសង្ឃត្រឹមនិយាយថាម៉េចដែរប៉ុណ្ណឹងក៏វាក្រាន់បើថាសំថាជាអ្នកកាន់ពុទ្ធសាសនាដែរទៅវត្តតែញឹកញយញយប៉ុន្តែតាមពិតទៅតរំទៅតមើលវីដេអូអត់បានចេះដឹងរឿងរ៉ាវអីបន្តិចបន្តួចសោះណ៎នៅបែកបន្តិចទៅប៉ុន្តែចង់និយាយពីជីវរនេះបើនិយាយពីទៀននៅក្នុងអបសោតអានឹងហៅថាវត្តទៀនដែលឲ្យសម្ពុតជាទៀនឲ្យសម្ពុតជាទៀននេះគឺឈ្មោះថាឲ្យពណ៌សម្បល់កាយដែលណាព្រោះព្រះសង្ឃភេទរបស់លោកនេះបើសិនអត់មានស្បង់ស្បៃត្រៃជីវោស្លៀកតណ្ដប់ទេមិនល្អទេអត់មានសក់ផងនោះតែអញ្ចឹងដល់ញាតិញោមឲ្យស្បង់ស្បៃត្រៃជីវោទៅឈ្មោះថាឲ្យពូសម្បល់កាយញាតិញោមកាត់ជាតិណាណៅទៅពូសម្បល់ល្អតែណាអានិសង្ឃឲ្យបានពូសម្បល់ល្អមិនបាច់ចំណាយទៅលើអុយអើឬក៏គុយអាអីច្រើនពេកទេក៏ស្បែកសម្បល់នឹងល្អដោយលោកយាយវិសាខាអញ្ចឹងគឺថាមិនដែលបានតាក់តែងដោយគ្រឿងអលង្ការអីច្រើនពេកក៏ស្អាតទៀតធម្មជាតិណាញាតិញោមស្រីស្រីនឹងចង់បានរបស់នឹងឯងទៅថ្វាយគុំព្រះជាប្អូនជាប្អូនគ្មានរឿងស្អីទេរឿងសុំឲ្យសុខសុំឲ្យរូបស្អាតអីហ្នឹងសបោអស់យាយមែនទេណាហ្នឹងហើយស្អាតហ្នឹងសុខផងហើយកុំភ្លេចមុខស្អាតផងណាសបោអញ្ចឹងតែយាយមិនសូវណាស់តែកំមកំមអីណោះកំងកំងអីហ្នឹងសបោរហូតដល់ទៅបន់ទៅចុះសេមាអីហ្នឹងដាក់ការ៉េមដាក់ម្សៅដាក់ស្អីស្អីដាក់ក្រាស់សិតសក់ហើយដាក់ឲ្យលោកមានសក់ឯណាសិតណាអីការ៉េមហ្នឹងដាក់ឲ្យលោកលៀបអីមិនមិនអត់ទេដាក់គ្រាប់ហ្នឹងចង់ឲ្យបានស្អីអញ្ចឹងគ្រាន់តែឃើញដាក់ការ៉េមចង់ឲ្យដឹងថាចង់បានស្អីអាដាក់ម្សៅហ្នឹងក៏ដឹងថាចង់បានអីដែរបានដាក់ហ្នឹងនោះចង់បានអីបានដាក់របស់ហ្នឹងណាញាតិញោមគេចង់បានអីបានដាក់ម្សៅការ៉េមហ្នឹងនឹងចង់បានស្អាតហើយចេះដាក់ក្រាស់សិតសក់គេចង់បានអីចង់បានសក់ស្អាតនឹងណាណាប៉ុន្តែសក់ស្អាតនោះគឺដោយសារបុណ្យកុសលដែលដូចសក់លោកយាយវិសាខារលាស់ផិលទៅនោះចិត្តដល់កែងប៉ុន្តែបានងួរឡើងមកវិញត្រឹមចង្កេះណាវែងអញ្ចឹងហើយងួរឡើងមកវិញទាំងគៀសដីឡើងមកវិញអញ្ចឹងហើយសក់ញាតិញោមលោកតែត្រឹមកែងរលាស់ផិលទៅបងប្អូនព្រាយមកណាអត់មានរស់រវើកដោយសក់យាយសាខាទេសក់យាយសាខាថាវារលាស់ផិលទៅធ្លាក់ចិត្តដល់កែងហើយបានរួញឡើងមកវិញមិនរួញកញ្ញាញ់ទេណាគឺរួញគៀសដីរៀបរបៀបរបបស្អាតតែម្ដងទៅរូបស្អាតហ្នឹងសំខាន់ផងដែរណាស្រីស្រីមិនធម្មតាទេកុំថាមិនចង់បានទៅនៅក្នុងពធុលោកសំដែងពីទ្រព4យ៉ាងទី1ស្ត្រីមានរូបសម្បត្តិនឹងជាទ្រព្យរបស់ស្ត្រីណាស្ត្រីមានរូបសម្បត្តិនឹងជាទ្រព្យហើយបុរសមានវិជ្ជាជាទ្រព្យហើយព្រះរាជាមានពលសេនាជាទ្រព្យភិក្ខុមានសិលជាទ្រព្យដែរណាបើពិខសំអត់មានសិលអត់មានការប្រព្រឹត្តល្អទេគេក៏អត់ជ្រះថ្លាជាមួយដែរស្ត្រីបើអត់មានរូបសម្បត្តិសមរម្យទេគេក៏អត់ចូលដល់អីនឹងដណ្ដឹងដែរណាហើយប្រុសតើអត់មានវិជ្ជាទេក៏គេមិនងាយអន់មិនងាយឲ្យកូនក្រមុំដែរហ្នឹងហើយ
ព្រោះពាក្យគេនិយាយថារបស់ថ្លៃមិនងាយធ្លាក់ទៅលើដៃអ្នកក្រស្រីល្អក៏មិនងាយធ្លាក់ទៅលើដៃបរោះល្ងងដែរមែនឬមែនហ្នឹងហើយមានសំណួរសាកសួរតែអ្នកគ្មានដន្លងឬនៅលីវអាចទូលត្រៃបានទេសាកមើលទៅបានបានដឹងហើយណោះណាវាចេះតែល្បីតគ្នាថាមិនតន់មានដន្លងទេធ្វើកឋិនអត់បានទេហើយត្រៃមិនបានទេវាឆុងអាហ្នឹងមកពីយើងអត់តន់មានសទ្ធាច្បាស់លាស់ទេចេះតែជឿតតទៅភ័យទៅអីចុះអីចុះអ្នកងប់ដោយសារអេកហ្នឹងអាហ្នឹងម៉េចឆុងមកពីតន្ត្រៃដែរហ៎អីក្មេងក្មេងហិតកៅជិះម៉ូតូបំបុកឡានងាប់បាក់កហ្នឹងអាហ្នឹងមកពីទូលត្រៃដែរម៉េចយ៉ារលកស៊ូណាមីងាប់អស់រាប់សិបម៉ឺនអ្នកហ្នឹងអាហ្នឹងអាហ្នឹងមកពីហែកឋិនដែរម៉េចអសង្គ្រាមលោកលើកទី2ងាប់អស់មនុស្សជាង60លានអ្នកហ្នឹងអាហ្នឹងសិតតែមកពីទូលត្រៃទេម៉េចសម័យពលពួតអស់មនុស្សជាង1លានអ្នកហ្នឹងអាហ្នឹងសិតតែមកពីទូលត្រៃទេម៉េចហ៎អាមុនបងថា3លានឥឡូវគេថានៅសល់ជាង1លានពនិតមើលមែនទេណាណាពូពូមានច្រើនទៅនៅបរទេសអីចឹងទៅហ្នឹងហើយពីមុនថ្មរៀននៅកម្មរដ្ឋានហ្នឹងគឺថា3លានជាងចឹងមែនបែរក្រោយមកថាជាង1លានទៅណាណាទៅនៅស្រុកគេឬក៏ស្ថិតិវាមិនច្បាស់លាស់ណាដល់ជំរឿនសាដើមមកវិញទៅក៏ឃើញថាជាង1លានហើយសួរថាជាង1លានហ្នឹងសិតតអ្នកហែត្រៃហ៎មិនហ៎ជាង1លានដែលស្លាប់ណាហ្នឹងហើយវាចេះតែអញ្ចឹងឯងតែអញ្ចឹងណាតោះតោះអីមកតោះជាមួយប៉ុនហើយមិនដឹងថាបយលមិនអាប្រពៃណីខុសអាជំនឿភ្នាក់ផ្អើលខុសនេះចេះតែរីងសោកសាយពេញតែប្រទេសណាយើងអាត្មាក៏មានតន់មានតឡងឯងអាត្មាហើយកឋិនប្រហែលដងទៅហើយមានទិស័យផងឯដល់ថាទៅមកពីលោកមានទិស័យខ្ពស់វាមិនអីទេតោះមកវាអញ្ចឹងទៀតអានឹងតើគេជឿតណាវាតនឹងហើយមិនដឹងថាយ៉ាងម៉េចទេប៉ុន្តែអាត្មាគ្រាន់តែប្រាប់តចោះថាអត់អីទេតឡងក៏ដោយមិនតឡងក៏ដោយលោកយាយវិសាខាធ្វើកឋិនតាំងពីមិនតន់មានប្តីម៉េះយាយវិសាខាណាហើយមិនក៏គាត់អាយុវែងដល់120ឆ្នាំដែរយើងសាខាធ្វើតឡងអោះធ្វើកឋិនច្រើនតាំងពីមិនតាន់មានតឡងព្រោះការដែលនាងអាយុ7ឆ្នាំហ្នឹងព្រះអង្គបានត្រាស់ហើយដល់ពេលព្រះអង្គអនុញ្ញាតកឋិននាងទៅតែអាយុ20ជាងអីប៉ុណ្ណឹងមានតាន់មានតឡងអីណានាងបានធ្វើបន់ធ្វើកឋិនសន្ធឹកសន្ធប់អត់តោះខុសអីទេអឺដូចកឋិនក្នុងវត្តមួយអាចធ្វើបានតែម្ដងទេប៉ុន្តែអាចធ្វើបាន2ដងចំពោះស្ត្រីណាដែលចាញ់គួអ្នកខ្លះចាញ់គួចង់ធ្វើបុណ្យកឋិនព្រះអង្គអនុញ្ញាតបើស្រីណាមានគួដូចតែកូនហ្នឹងវាស្រឡាញ់បុណ្យពីក្នុងផ្ទៃមកនឹកចង់តែធ្វើបុណ្យកឋិនព្រះអង្គឲ្យធ្វើម្ដងទៀតវត្តហ្នឹងអញ្ចឹងស្រីហ្នឹងទៅតែមានគួហ្នឹងមានតឡងពីណាប៉ុន្តែហែកឋិនបានអាហ្នឹងមានតតោះខុសអីហើយបើសិនអត់មានតឡងធ្វើកឋិនបានព្រះអង្គអនុញ្ញាតរឿងស្រីមានគួទៅធ្វើកឋិនទេទៅតែមានគួបានស្អីទៅធ្វើតឡងមែនទេណាអត់តោះខុសអីទេណាអត់តោះខុសអីទេធ្វើបន់ហ្នឹងថ្ងៃមុនអ្នកអាមេរិកថ្មត្រង់ថ្ងៃសិលថ្មទេស្នាផ្ទាល់ទៅអាមេរិកនៅកាលីហ្វ័រញ៉ាហ្នឹង
មានគេសួរអឹមមកវត្តហ្នឹងវាជួប accident ណា accident ហ្នឹងគឺបបាត់តហេតុគ្រោះថ្នាក់ចរាចរណ៍អីហ្នឹងដល់មកវាប៉ះរឿងអញ្ចឹងទៅលែងចង់ចូលវត្តមកវត្តហ្នឹងវាចង្រៃវាដំណើរកប់ជួនមកវត្តម្ដងហើយចុះថាទៅចូលហាងកាប់គ្នាងាប់មកសន្ធឹកអត់ព្រមឆុងសោះកន្លែងហាងហ្នឹងណាកន្លែងទូរំណាកន្លែងទូរំទូរែកកាប់គ្នាស្មាមើលអ្នកហែកឋិនមិនសូវគ្រោះថ្នាក់ទេប៉ុន្តែពេលរំបះអាពេលបនកឋិនតែក្មេងក្មេងទៅរំទេតើវាកាប់គ្នានោះអ្នកហែកឋិនមានកាប់គ្នាណាមែនឯមែនញាតិញោមហ្នឹងហ่ะពេលបនកឋិនហែកឋិនញាតិញោមចាស់ចាស់ហែកឋិនអត់ដែលឃើញថាអ្នកហែកឋិនហ្នឹងតោះគ្នាកាប់គ្នាទេអ្នកមានតឡងក៏ដោយអ្នកមិនមានតឡងក៏ដោយប៉ុន្តែក្មេងក្មេងដែលអត់ហែកឋិនទេតើដែលទៅរំចន់ជើងគ្នាពេលយប់នោះអាអត់ហែកឋិននោះដាវសំរ័យកាប់គ្នាងាប់តាមផ្លូវអាហ្នឹងមានមកពីហែកឋិនទេណាមកអំពីមិនធ្វើបន់នឹងឯងមកអំពីចិត្តនឹងវាអត់មានបន់មានតែអនុតអួតអាងមានតែអកុសលចិត្តទៅវាបៀតបៀនគ្នាទៅណាអញ្ចឹងបានថ្មមិនបាច់បកស្រាយអីច្រើនតទៅទៀតទេគ្រាន់តែថាសូមផ្ដាំញាតិញោមទាំងអស់គ្នាថាកុំខ្លាចបន់ព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាមនីភិក្ខុទាំងឡាយអ្នកទាំងឡាយកុំខ្លាចបន់ព្រោះបន់នាំមកនៅសេចក្តីសុខគ្រប់បន់ទាំងអស់នាំមកនៅសេចក្តីសុខប៉ុន្តែរឿងហ្នឹងវាមកពីរឿងកបជួនហើយក៏ចេះតែចំណាំតគ្នាឧទាហរណ៍ថានំគ្នាហែកឋិនពេលណាមួយវាមានឧបតវៈហេតុអីមួយទៅក៏នឹកថាអូធ្វើបន់កឋិនបានទេគ្រោះថ្នាក់ដូច្នេះក៏ចេះតែផ្សាយតគ្នាទៅទៅណាហ្នឹងអារឿងហ្នឹងមកអំពីចំណែចំណាំតគ្នាអញ្ចឹងមកឲ្យបំភ័យតគ្នាទៅដូចជាឆុងថ្ងៃឆុងខែអីហ្នឹងតើវាសម្បូរដែររឿងហ្នឹងដើរអីអីថ្មអីដើរទេសនាបើគិតតែថ្ងៃណាល្អមិនដើរញាតិញោមមិនបានស្ដាប់ធួទេចង្គាពុទ្ធបរិស័ទសិក្សាថ្មដើររហូតគ្មានថ្ងៃណាថ្មអត់ដើរចឹងថ្ងៃទាំងអស់ទៅថ្ងៃល្អណាមើលតាំងកឋិនឲ្យមកថ្មមានតាន់បានចូលកន្លែងណាមួយថ្ងៃពីរកន្លែងបីកន្លែងបួនកន្លែងក៏មានថ្ងៃនេះពីរកន្លែងព្រឹកមិញនៅស្អីស្រំធម្មវិន័យដែរហើយបើគិតតែថ្ងៃណាល្អបានដើរអាត្មាមិនបានដើរទេសនាទៅណោះហ្នឹងហើយឯលោកញាតិញោមមុននៅនេះអាត្មាបើកឡងយើអូអ្នកកើតថ្ងៃនេះដើរថ្ងៃហ្នឹងអត់ល្អអត់ទៅងប់ខ្មាស់គេងប់អ្នកទេសនាឲ្យថាថ្ងៃអត់ល្អអញ្ចឹងចាន់អង្គាពុទ្ធបរិហោសុកសៅសិតទៅជាថ្ងៃល្អសម្រាប់យើងទាំងអស់ព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងឲ្យសនៈខាត់តាំងសម្ញ្ញកលៀងសុពភិតាំងសហតេតាំងសុខេណោសមហតោចសិយតាំងប្រមជ្ឈារីសោពេលណាក៏ដោយខណៈណាក៏ដោយឲ្យតែស្ដាប់លោកប្រព្រឹត្តល្អដោយកាយដោយវាចាដោយចិត្តពេលនោះជាមង្គលល្អជាពេលភ្លឺស្វាងល្អជាពេលនៃអរុណរះល្អជាថ្ងៃល្អដូចថ្ងៃនេះញាតិញោមជើងមកធ្វើបុណ្យធ្វើទានចំពោះទទួលចាស់ទុំគោរពព្រះសង្ឃគោរពរតនត្រ័យមានចិត្តល្អគោរពជាដូនជារូបម្ដាយគោរពម្ដាយទាំងថ្ងៃនឹងជាថ្ងៃល្អសម្រាប់ញាតិញោមអ្នកធ្វើបុណ្យកុសលនឹងឯងប៉ុន្តែក្នុងថ្ងៃនឹងដែរខ្លះកំពុងទៅណោតជួយដល់ខ្លះកំពុងទៅចាប់ចង្រិតដល់ខ្លះកំពុងតែទៅជេរបចោគ្នានោះសួរតែថ្ងៃនឹងជាថ្ងៃល្អសម្រាប់គាត់ទេអត់ទេតាមពិតថ្ងៃនេះថ្ងៃអីថ្ងៃនេះថ្ងៃអង្គារណាហ្នឹងអាថ្មកើតថ្ងៃអង្គារហ្នឹងគេថាមុខរឹងអាមនុស្សកើតថ្ងៃអង្គារហ្នឹងអារឹងដឹងដែរអាហ្នឹងប៉ុន្តែឥឡូវព្រះអង្គសម្ដែងថាបើសត្វលោកធ្វើល្អគឺជាថ្ងៃល្អបើថ្ងៃហ្នឹងយើងទៅធ្វើចោលគឺថ្ងៃអាក្រក់សម្រាប់យើងអញ
បើយើងធ្វើបន់ថ្ងៃហ្នឹងគឺជាថ្ងៃល្អសម្រាប់យើងតែបើថ្ងៃតដែលហ្នឹងយើងទៅជេរបចោគេថ្ងៃហ្នឹងគឺជាអពមង្គលមែនឬក៏មែនហ្នឹងហើយតាមពុតថ្ងៃវាអត់មានដឹងខ្យល់អីទេថ្ងៃនោះចាំគៀពុទ្ធភោសុខសៅអាទិត្យចាំគៀពុទ្ធភោសុខសៅអាទិត្យថ្ងៃច័ន្ទថ្ងៃអង្គារថ្ងៃពុទ្ធភោសុខសៅអាទិត្យយើងមើលអ្នកដែលកើតតំណាលព្រះសម្មាសម្ពុទ្ធដោយព្រះអនន្តកាលថ្ងៃជាមួយគ្នាជាមួយព្រះនាងពំពាជាមួយសេះកន្តកៈអីហ្នឹងឆានអាមាតអីហ្នឹងកើតតំណាលព្រះអង្គមិនក៏បានទៅជាពុទ្ធទាំងអស់ទៅអត់បានទេបនខុសគ្នាថ្ងៃល្អដូចគ្នាក៏ដោយណាដូច្នេះរឿងនេះគឺថាអត់មានមកពីថ្ងៃកើតថ្ងៃនេះល្អថ្ងៃនោះមិនល្អអីទេដោយទេហើយតែអ្នកខ្លះបានធ្វើនាយករដ្ឋមន្ត្រីឬក៏បានធ្វើប្រធានាធិបតីអ្នកដែលកើតជាមួយគាត់នឹងរាប់រយអ្នកអីនោះម៉ោងតំណាលគ្នារាប់រយអ្នកអីនោះក្នុងពិភពលោកមិនខ្លះទៅធ្វើកសិករខ្លះទៅធ្វើកម្មករខ្លះទៅធ្វើនាយករដ្ឋមន្ត្រីអាហ្នឹងវាមិនមែនមកពីរឿងថ្ងៃទេមកអំពីបុណ្យកុសលដែលកសាងមកផ្សេងៗគ្នាតែប៉ុណ្ណោះណាដោយរោងចក្រកង់រោងចក្រឡានអញ្ចឹងរោងចក្រមួយនោះចេញថ្ងៃហ្នឹងចេញមកឡានបងហើយរោងចក្រមួយទៀតចេញមកនំបញ្ចុកណាមិនក៏មួយចេញមកនំបញ្ចុកហើយមួយចេញមកឡានថ្ងៃជាមួយគ្នាពេលជាមួយគ្នាថាពុំខុសគ្នាអាមួយសំវត្ថុធៀបសំក៏ខុសគ្នាពុំក៏ខុសគ្នាចេញមកអាមួយនំបញ្ចុកម្លោះបងប្រហុកតកោប្រយហើយមួយទៀតអាគេចេញមកឡានបើកប្រយវាខុសគ្នាអញ្ចឹងពុំខុសគ្នាវត្ថុផ្សំខុសគ្នាចេញមកពិតជាខុសគ្នាសូម្បីតែម៉ោងតែមួយក៏ដោយមែនឬក៏មែនមនុស្សក៏ដូចគ្នាអញ្ចឹងដែរសូម្បីម្ដាយដូចគ្នាពោះមួយគ្នាកើតមកសាច់ឈាមជាមួយគ្នាក៏គំនិតមិនដូចគ្នាដែរអធិស្ឋានឧបនិស្ស័យមិនដូចគ្នាទេខ្លះទៅក៏ប្រសើរគុំគួខ្លះទៅគំនិតម្បានបងប្អូនទាំងអស់គេល្អទាំងអស់ខូចតែឯងមួយដើរប្រឡូចគួយផឹកស្រាដែរណែអានោះក៏មិនមែនមកពីពូចដែរស្វែងបាត់ពាក្យដល់ស្លឹកឈើជ្រុំមិនឆ្ងាយពីគល់មែនតែខ្វះបន់ខ្វះការអប់រំអាហ្នឹងក៏វាមិនល្អដែរទេអស់ហើយណាប៉ណ្ណឹងចុះអាត្មាត្រូវស្រោតទៅ